ខ្ញុំសុខសប្បាយដែរអរគុណអូខេមានប្រមាណអ្នកចាំអំពីសូមជួយបង្រៀនយើងអំពីរបៀបដែលយើងឈរពេលយើងច្រៀងអមម្នាក់សូមម្នាក់សូមបញ្ជាក់អំពីរបៀបដែលយើងឈរអូខេយើងធ្វើអ្វីពេលយើងឈរយើងឲ្យអត់ខាចូលឡើងបានឲ្យស្មាយើងស្មានឹងកន្លែងនេះហើយចាំមកចាំមកយើងឈរទីគង់យើងរៀងបន្តបន្តិចហើយឈរនឹងខ្លាមជើងចាកុំឈរនៅកែងជើងល្អមែនតើល្អមែនតើមានអីទៀតអំពីរបៀបដែលយើងឈរយើងឈានទៅមុខទីកន្លែងរបស់យើងទាំងអស់សម្រាប់ឈានសាក់នោមរបស់យើងទាំងអស់សម្រាប់ល្អមែនតើល្អមែនតើអរគុណច្រើនអូខេមានអ្នកផ្សេងអាចបង្រៀនយើងរំលឹកយើងជួយរំលឹកយើងអំពីរបៀបដែលយើងដកដង្ហើមចេញចូលតែបើឈៀងគេឲ្យស្មាយើងទៅពីនេះខ្ញុំស្មាពីត្រាក់កុំលើកចេញចាតែយើងដកដង្ហើមយើងអត់លើកស្មាមែនអូខេហើយមួយទៀតចាពេលយើងដកដង្ហើមយើងដកឲ្យគោះយើងបោនៃពេលយើងដល់ចូលចុះថាច្រឡំពេលស្រុកស្រាមយើងអាចគួយបំមែនចេះណាដល់ពេលយើងវិញចេញញ៉ាំយើងរឹងយើងចូលក្នុងហើយចេញបោសើយើងប្រើសាក់ដុំ2មែនទេសាក់ដុំ1ហៅថាសាក់ដុំ TA ជាសាក់ដុំធំដែលជាប់ជាមួយឆ្អឹងខ្នងរបស់យើងមកខាងមុខនៅចំវិញរូបកាយយើងសាច់ដុំនឹងសំខាន់មែនតើវាជួយយើងឈររមាំដែរហើយសាច់ដុំមួយទៀតដល់ទូកចាសាច់ដុំក្បាលពោះត្រូវដូច្នេះពេលយើងដកនឹងហោមចូលទាំងអស់ពីស្មាទៅគូរបស់យើងធំមែនទេគេយើងអាចឆ្អឹងចំណីពោះរបស់យើងធំអាចសាច់ដុំសម្រាកពេលយើងឈៀងយើងចាប់ផ្ដើមប្រើសាក់ដុំយើងទៀនសាក់ដុំហ្នឹងមែនទេដើម្បីជួយដល់ហោមចេញពីសួតរបស់យើងអូខេអមតែនមានអីទៀតអំពីរបៀបដែលយើងច្រៀងណាទៅក្រោយថ្មីឡូ and that នៅក្រោយថ្មីល្អមែនតែនអូខេមានអីទៀតច្រៀងបើកមាត់អស់ចាតែយើងច្រៀងយើងបើកមាត់អូយើងបើកមាត់ធំយើងមិនគ្រាន់តែបើកមាត់អ៊ីតិចតិចតែយើងបើកមាត់ធំហូមែនទេអេមានអីទៀតយើងត្រូវតែជាដើម្បីស្ដាប់ចាយើងត្រូវចេះស្ដាប់យើងត្រូវចេះស្ដាប់ដើម្បីជ្រៀងតាមណោដែលយើងឮល្អមែនតើចាអូខេបើយើងចាប់ផ្ដើមនេះអីអំពីតែរក្សាសំឡេងយើងត្រូវកេនបានគ្រប់គ្រាន់ញ៉ាំទឹកបានច្រើនល្អមែនតើ warm up អូខេកុំញ៉ាំកាហ្វេពេលណាមួយម៉ោងមួយម៉ោងមួយម៉ោងមុនមួយម៉ោងមុនជ្រៀងដៃសាអ្វីហេតុអីយើងអត់ញ៉ាំកាហ្វេមួយម៉ោងអូខេដៃសាកាហ្វេធ្វើឲ្យយើងអត់មានទឹកគ្រប់គ្រាន់អូខេហើយអ្វីមានអ្វីដែលយើងញ៉ាំដល់ធ្វើឲ្យយើងមានស្លេះទឹកតាកូទឹកតាកូជូក្រែមអីផ្សេងទៀតកូកាកូកាត្រូវដែរស្ករទឹកស្ករអូខេចាហឺអ្វីដែលហឺអត់ធ្វើឲ្យយើងពិបាកជ្រៀងដែរ
មានអីទៀតដែលធ្វើឲ្យសាក់ដុំញ៉ាំទឹកដែរអូនអូនចាញ៉ាំទឹកអូនអូនបើយើងញ៉ាំតកមានអីកើតឡើងនៅក្នុងនៅជាមួយសាក់ដុំរបស់យើងអត់ស្មានទេចាធ្វើឲ្យសាក់ដុំរបស់យើង constrict ឬទឹកកតឹងអូខេអូមែនតើមានអ្វីមួយទៀតអំពីរបៀបដែលយើងជ្រៀងមានកន្លែងមួយដែលយើងចង់ឲ្យវាសម្រាប់អត់ចង់ឲ្យវាតឹងកន្លែងមួយទៀតដែលអត់ទាន់មាននិយាយតែនិយាយអំពីស្មាហាយហាយបាននិយាយអំពីដៃហើយជើងអូខេតិកៀមអូខេតិកៀមរបស់យើងត្រូវសម្រាប់ដែរអូខេពីព្រោះយើងត្រូវឲ្យវាយើងអត់ចង់ឲ្យវាតឹងតឹងរឹងអូខេយើងអត់ចង់ជ្រៀងដែរយើងអូបើយើងអត់ចង់មាន stress អត់ចង់មានអាយសាក់ដុំនៅក្នុងនេះអឺរងពេកទាំងនេះអូខេអូខេដូច្នេះពេលយើង warm up យើងធ្វើ warm up មួយទៀតដែលយើងនឹងបង្រៀនថ្ងៃនេះដែលនឹងជួយយើងឲ្យតគៀមរបស់យើងសម្រាប់អូខេដូច្នេះសូមអញ្ជើញក្រោយចូលឡើងទៅចិញ្ចៀនទៅ check មើលអូខេឈរនៅមុខចិញ្ចៀន10 cm ចិញ្ចៀនចិញ្ចៀនហើយអាយស្មាហើយជើងអូខេកុំឲ្យជើងចិត្តពេកឲ្យជើងស្មាជាមួយស្មាអូខេល្អមែនតើអូខេសូមអញ្ជើញផ្អាប់ហើយឆែកបាទចកេះបាទចឹងស្មាហើយគូប៉ះពេលតែមួយមែនតើចកេះហើយខ្នត្រង់សូមធ្វើសូមអញ្ជើញចិនពីចិនចានចិនពីចិនចានអាយជើង10 cm ចិនពីចិនចានអាយជើងបោកដកស្មាអូខេអូខេហើយហើយមានប្រមាណអ្នកបានហាក់សមនេះមានប្រមាណអ្នកបានហាក់សមរបៀបឈរតានពីថ្ងៃប្រហែលមុនមានតែ3អ្នកដេតអូខេមានតែ3អ្នកដែលបានហាត់សមរាល់ដងដែលជ្រៀងត្រូវចាំអំពីរបៀបឈរវាសំខាន់មែនតើដើម្បីមានអុកស៊ីសែនគ្រប់គ្រាន់អូខេឈររបៀបត្រឹមត្រូវសំខាន់មែនតើអូខេល្អមែនតើចិនពីពេលតិកេះហើយខ្នល់ត្រង់ត្រង់ចិនពីចិនចានអូខេយើងនឹងចាប់ដើម warm up ទី1ណាគេចាំ warm up ទី1របស់យើងមិនមែនលំហាត់អាហ្នឹងជាលំហាត់ដើម្បីបំរិះសមត្ថភាពស្ទួតរបស់យើងប៉ុន្តែ warm up ទី1ម៉ូតូអូខេអាហ្នឹងជាលំហាត់ដែលយើងធ្វើដើម្បីបំរិះសមត្ថភាពប៉ុន្តែ warm up ទី1គឺម៉ូតូមែនទេអូខេត្រៀមដកដង្ហើមអែនគេបោះនឹង12បីតស្រួលទេស្រួលស្រួលអូខេល្អមែនទេត្រៀមសំរងទៀតThank you.
ំចាំអំពីរបៀបដែលយើងប្រើសាក់ដុំរបស់យើងសូមឲ្យពួរធំពេលយើងដកនឹងហោមចូលហើយប្រើសាក់ដុំរបស់យើងដើម្បីឲ្យសំឡេងទាំងអស់ហើយនឹងហោមទាំងអស់ចេញមួយមួយអូខេមិនគ្រាន់តែឲ្យសំឡេងទាំងអស់ចេញតែចេញលើកដំបូងមិនដូចនេះហេមែនទេឲ្យទាំងអស់ចេញមួយមួយត្រៀមRedy, and... Okay, so I'm sure it'll be a trum-trum. Dr. Nham Thong. Ready? Dream. And... Okay, បាទចូលចិត្តសោតយើងធ្វើ warm up មួយទៀត warm up នេះ be back in tick បន្តែវាជួយយើងប្រើសាច់ដុំក្បាលពោះ okay បាទយើងធ្វើវាត្រឹមត្រូវអាចធ្វើឲ្យសាច់ដុំរបស់យើងឈឺហេយើងធ្វើហេប្រើសាច់ដុំច្រើនព្យាយាមបង្ខំដង្ហោមចិនរាល់ណោដែលយើងធ្វើយល់ទេត្រៀមចូលរបៀបត្រឹមត្រូវ Ready and Okay កុំប្រើក្បាលកុំធ្វើ Okay ប្រើសាច់ដុំTA ហើយសាច់ដុំក្បាលពោះ Ready andHa ha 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 Okay, you're also a current pool load. Okay, Dream. And Ha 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 Not load, sir? Okay, look. But I'm going to turn the line in when I thought I'd throw it from through. Mean some new?មានសំណួរមិនគេចាំមើលពួកខ្ញុំតែខ្លួនណាពួកយើងតែមកខ្វះខ្វល់ចាត្រូវបានមកដល់ហើយអាចធ្វើនឹងបានអាចដកនឹងហោមម្ដងហោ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 អាចដកនឹងហោមតែម្ដងប៉ុន្តែបង្កំសំឡេងហើយនឹងហោមចិនmoi moi clay clay does that make sense I've eaten clang hai clay ha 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 you lay okay ready me rong tie dok nang hao ma dong triem and ha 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 hai now chong krao yeung ai taeng os ai nang ham taeng os chen okay mean some nuបន្តសាក់បន្តព្យាយាមប្រើសាក់ដុំទៀតត្រៀមអែនហោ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 កាន់ពោះលោច្រើនជាងមុនល្អមែនទេនោះមែនមែនយើងដកនឹងហោម្ដងដកនឹងហោម្ដង
ញ៉ូលេញ៉ូលេដកដង្ហើមម្ដងហើយវាដូចជាវាចិនទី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 ញ៉ូលេវាចិន clay clang clay clang clay clang ម្ដងទៀត ready and better តោះអត់ទៀងមុនโอเคយើងបន្តធ្វើ warm up យើងនឹងធ្វើចាំអំពីធ្វើឲ្យសំឡេងទៅគ្រប់ទីកន្លែងនៅក្នុងមាត់នៅក្នុងកន្លែងស្រមោះនៅក្នុងក្បាលរបស់យើងហេមី ready think brown out នេះច្រៀងតាមណោតនេះហេត្រៀម and me me mo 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 now ni me stop okay ready and me me mo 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 oh dream meមានមនុស្សខ្លះឈៀងណោនេះសូមឈៀងណោនេះស្ដាប់អូខេអាអាអា ready and me me mo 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 all dream andMe, me, mo. Are they? Some chop? Me. Okay. Wrong tip. And. Me, me, mo, mo, mo. Come through, lom hat. Grand time. Then buy it all current out. Got it? And.Me, me, mo, mo, mo. All, all in ten. Man. Me, me, mo, mo, mo. Mình được khoan ọt ba. Tôi mở đoàn tiếp. Okay. And. Me, me.By Pram. Okay. Nơi tay cũng ai chung cun trong bếc. Okay. Nơi tay ai đai hai chương xâm ra. Okay. Ai xma xâm ra. Okay. Tôm xem bằng tì hà mốt. Hai năng đạt ổn tát. Đạt ổn tát chốc nơi krai thmun. Okay. Mùi by Pram. Priem.Mồi bay pram bay mồi Mồi bay pram bay mồi Bà ớt sơ lưu nào cho bác xong màu chạy chiến Thì bố miền bà lưu khoan nơi tay ớt truyền tam nào Ok Ồ lưu nào đấy
ាហ្នឹងបើយើងនៅលេខ10ហើយព្រាមអែន1 3 8 1 1 3 8 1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 
មិនមែនខ្ពស់មិនមែនអូយមួយអេម្ដងទៀត1 3 5 3 1ស្ដាប់ណោតខាងក្រោយ by lu sam laing khluon aing 1 chieng ban to 5 triem and 1 3 5 1 1 3 5 1 1 3 5 1 got the wind ចាំតើវិញសូមស្ដាប់ណាសូមស្ដាប់សិន1 3 5 1 1 3 1 3 5 1 1 ឡូច្បាស់ជាងមុន1 3 5 3 1សូមស្ដាប់1 3 5 3 1 ready and 1 3 5 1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 
ថ្ងៃនេះយើងនឹងរៀនអំពីសំឡេងអាចអង្គុយចុះបានអេតិចទៀតនឹងក្រោកចូលម្ដងទៀតអូខេយើងនឹងនិយាយបន្តិចអំពីសំឡេងពីរដែលយើងមានយើងមានសំឡេងក្បាលហើយយើងមានសំឡេងនិយាយអូខេសំឡេងនិយាយគឺជាសំឡេងដែលយើងប្រើពេលយើងនិយាយអេពាក្យជ្រៀកពាក្យច្រើនវាអត់ទៅខ្ពស់វាទាបហើយវាគ្រាន់តែជាសំឡេងធម្មតាអូខេតែយើងចង់និយាយឮឮយើងប្រើសំឡេងនឹងខ្លាំងមែនទែនមែនទេមិនតែពេលយើងច្រៀងយើងអត់ចង់ស្រែកយើងចង់ប្រើនឹងហោមឈររបៀបត្រឹមត្រូវដើម្បីមានសំឡេងធំមិនតែប្រើវាដោយរបៀបត្រឹមត្រូវដូច្នេះសំឡេងនិយាយរបស់យើងយើងអាចប្រើសំឡេងរបស់នឹងពេលយើងច្រៀងបានឧទាហរណ៍មានកំឡាំងឈរឲ្យមមត្រង់គងទីនេះអាហ្នឹងសំឡេងធំហើយអាហ្នឹងជាសំឡេងទាបវាជាសំឡេងដែលយើងប្រើពេលខ្ញុំនិយាយខ្ញុំអាចប្រើសំឡេងហ្នឹងពេលខ្ញុំច្រៀងប៉ុន្តែពេលខ្ញុំចង់ច្រៀងខ្ពស់សំឡេងយើងទាំងអស់គ្នាមានកន្លែងដែលសំឡេងរបស់យើងបែកវាបដូរពីសំឡេងនិយាយទៅសំឡេងក្បាលយើងហៅថាសំឡេងក្បាលវាជាសំឡេងដែលយើងប្រើពេលយើងច្រៀងខ្ពស់ឬក៏ពេលយើងស្រែកហ៊ូពេលយើងស្រែកបែបហ្នឹងយើងអាហ្នឹងជាសំឡេងក្បាលរបស់យើងសូមស្រែកហ៊ូមួយមកអាហ្នឹងជាសំឡេងក្បាលអូខេវាខ្ពស់វាមិនពេលយើងប្រើសំឡេងធំដើម្បីស្រែកដល់កាន់មនុស្សម្នាក់អាហ្នឹងប្រហែលជាសំឡេងនិយាយរបស់យើងមែនតើពេលយើងហូបពេលយើងអបអរអំពីអ្វីមួយដែលបានកើតឡើងពីច្រើនយើងប្រើសំឡេងក្បាលរបស់យើងពេលយើងច្រៀងយើងប្រើទាំងពីរអូខេដូច្នេះលំហាត់ដែលខ្ញុំនឹងបង្រៀននឹងបង្ហាញយើងខ្លួនឯងម្នាក់ម្នាក់យើងទាំងអស់គ្នានឹងឃើញកន្លែងដែលសំឡេងរបស់យើងបែកវាជាកន្លែងដែលសំឡេងរបស់យើងបដូរពីសំឡេងក្បាលទៅសំឡេងនិយាយអ្វីដែលយើងធ្វើគឺយើងដាក់នឹងហោមធំចូលរបៀបត្រឹមត្រូវហើយយើងធ្វើហ៊ូហេបានលឺកន្លែងដល់សំឡេងខ្ញុំបដូរបានបានឮបានសូមស្ដាប់ម្ដងទៀតសូមកុំធ្វើសូមស្ដាប់សូមស្ដាប់ហ៊ូឮអីឮបន្តិចឮច្រើនអូខេកដៅរបស់យើងគឺលឺបន្តិចមិនតែពាក្យច្រើនលើកដំបូងយើងឮវាច្រើនអូខេដូច្នេះហើយយើងចង់រកកន្លែងដែលសំឡេងរបស់យើងបដូរដែរដូច្នេះសូមកុំកាត់អំពីធ្វើឲ្យវាពិបាកឮលើកដំបូងគ្រាន់តែធ្វើអានេះដើម្បីរកកន្លែងដែលសំឡេងរបស់យើងបែកអូខេសូមលើកក្បាលលើកសៀវភៅលើកក្បាលសូមលើកសៀវភៅមកក្បាលនៅមុខអូខេហើយធ្វើហ៊ូត្រៀមសូមអញ្ជើញហ៊ូអូខេសូមក្រោកចូលឡើងធ្វើវាម្ដងទៀតត្រៀមអូខេ1 2 3
ម្ដងទៀតដកដង្ហើមធំធ្វើម្ដងទៀតឈររបៀបត្រឹមត្រូវអរគុណ ready and okay កាន់កន្លែងលឺកន្លែងដល់សំឡេងបែកអេលឺ okay ម្ដងទៀតត្រៀម and okay តើទៀតទៀតទៀត okay យើងចង់ធ្វើវាពីណៅដល់ខ្ពស់ជាងគេដែលយើងអាចឈឹងបានរហូតដល់ណៅដល់ទៀតជាងគេដែលយើងអាចឈឹងបានយល់សំរងទៀត and អានឹងទៀតជាងគេអូខេសំរងទៀតត្រៀមដកនឹងហោ and អូខេបើអត់បានទៅដល់បើអត់បានឈៀងខ្ពស់ដូចគេអត់អីក្រាន់តៃក្រាន់តៃព្យាយាមរកឃើញណាដែលយើងអាចឈៀងបានដាក់ខ្ពស់ជាងគេសម្រាប់យើងម្នាក់ឯងយល់ទេអូខេសូមតៃរក្សាដង្ហើមកុំអាយដង្ហើមទាំងអស់ចេញពេលយើងនៅកន្លែងខ្ពស់បន្តែទុកដង្ហើមរហូតដល់យើងចប់យល់ទេសូមចាប់ម្ដងទៀតហូហេអានេះជារបៀបដែលយើងអាច warm up សំឡេងរបស់យើងហើយយើងចង់ចាក់វាបាយ4ដងទៀតសូមដឹកនេះសូមព្យាយាមធ្វើឲ្យកន្លែងដល់សំឡេងរបស់យើងបែកសូមព្យាយាមធ្វើឲ្យវា smooth ល្អ smooth អូខេយើងអាចចង់លឺកន្លែងបែកសូមស្ដាប់ហូលឺវាកន្លែងលឺវាបែកតែងតិចអូខេសូមបន្តលើកសៀវភៅហើយធ្វើវាត្រៀមហើយនៅហើយអូខេសូមអញ្ជើញហូមកអូមកជាងមុនបន្តនៅតែដូចទៀតអូខេត្រៀមហើយអែនហូតែទៀបទៀបទៀបអូម្នាក់តែទៀបមែនតើល្អល្អមែនតើអូខេអូខេសូមធ្វើម្ដងទៀតជាមធ្វើឲ្យកន្លែងនោះ smooth អត់ចង់លឺបែក ready and អូខេល្អហើយដល់ហើយយើងធ្វើនេះកែយ៉ាងម៉េចអត់អង្គុយចូលបានហើយដល់ហើយយើងចង់ឲ្យកន្លែងនោះអត់លឺបែកពីប្រពៃយើងជ្រៀងបាក់ចម្រៀនដែលយើងចង់លឺសំឡេងបែកអីអត់ប៉ុន្តែយើងមានបាក់ដូចបើដល់ផុសតែយើងទៅតែជ្រៀងដែលមានកន្លែងដែលសំឡេងរបស់យើងអាចបែកបានអូខេពីប្រពៃ bridge fear វាទៀបមានកំឡាឈរឲ្យមកត្រង់កងទីនេះกำแพงคลาสมันต้องมีนกำลังโชว์เอาให้มอง
ឡើងជ្រៀងផ្នែកខ្ពស់ជាងមានកំឡាគ្នាយើងប្រើសំឡេងនិយាយលើកដំបងមិនតែបន្តមកតែយើងឈៀងខ្ពស់ជាងខ្ពស់ជាងយើងចាប់ប្រាំប្រើសំឡេងក្បាលអូខេអ្វីដែលយើងចង់ធ្វើគឺបន្តពង្រីកសមត្ថភាពសំឡេងនិយាយហើយនឹងសំឡេងក្បាលរបស់យើងយើងចង់ឈៀងបានល្អក្នុងទាំងពីរសំឡេងហ្នឹងអូខេដូច្នេះសូមបន្ថែមសម្រាប់ warm up សូមដាក់សំឡេង warm up hooយើងហៅវា whoo okay វាat to say at the hoo ក៏បានឬក៏បើចង់ហៅវាចាប់មនុស្សខ្លះហៅវា bird the bird ប្រវេ whoo មានចាប់ខ្លះដែលមានសំឡេងបែបហ្នឹងដូច្នេះអាចហៅវាចាប់ក៏បានឬក៏គ្រាន់តែសរសេរ at the hoo for whooអ្វីដែលយើងចង់សរសេរគឺអ្វីដែលនឹងជួយយើងចាំអូខេយើងអាចឲ្យវាឈ្មោះបានតែអ្វីដែលយើងចង់សរសេរគឺអ្វីដែលជួយយើងចាំអំពីអ្វីដែលយើងកំពុងធ្វើអូខេមានសំណួរនេះគឺចឹងសំឡេងក្បាលនេះមានមួយចាសំឡេងក្បាលនេះមានសំឡេងក្បាលមានមួយមួយតែមួយនឹងតែអត់យល់សំដៅនេះណាអ្នកគ្រូអ្នកគ្រូមិញនិយាយថាសំឡេងហ៊ូសំឡេងសំឡេងក្បាលចាណាអញ្ចឹងសំឡេងក្បាលមានតែមួយចាអត់មានវិធីអីជាងទេអូមានមានមានទៀតចង់រៀនមួយទៀតអីចង់ចង់អូខេអូខេមានតែប៉ុណ្ណឹងដែលបង្ហាញយើងអំពីកន្លែងដែលយើងបដូរពីសំឡេងក្បាលដល់សំឡេងនិយាយមិនតែមានលំផាក់ផ្សេងដែលយើងចាប់ដាននៅកន្លែងទៀបហើយយើងឡើងអូខេមួយទៀតគឺ 1/5 1/5 យើងធ្វើ 1/5 ពីរដងមិនតែយើងចាប់ដានទៀបឧទាហរណ៍ 1/5 1/5 អូខេយើងចាប់ដានទៀបជាមួយសំឡេងនិយាយរបស់យើងមិនតែយើងឡើងរហូតដល់សំឡេងក្បាលរបស់យើងអូខេសូមការចូលឡើងយើងដាក់មួយនឹងជាមួយគ្នាអានេះយើងហៅថា 1/5 octave ចាំទៀត octave ហ៎ octave អូខេ so អានេះយើងហៅ 1/5 octave ឬក៏ 2 octave អូខេត្រៀមចូលរបៀបត្រឹមត្រូវដកនឹងហើមយើងនឹងឈៀងសូមស្រាប់ម្ដងទៀត1/5 1/5 OK
យើងសាកជាមួយលេខសិនបន្តមកយើងប្រើពាក្យផ្សេងអូខេត្រៀមអាចប្រើសៀវភៅបានដើម្បីលឺសំឡេងខ្លួនឯងអូខេត្រៀមហើយចូលរបៀបត្រឹមត្រូវand moy bai pra moy bai pra oh okay ready and moy bai pra moy bai pra how much okay hello young nang twer via ហៅហៅហ្នឹងស្រួលជាងតិចមានមានពាក្យខ្លះដល់ស្រួលដល់ស្រួលជ្រៀងមានពាក្យខ្លះដល់ពិបាកជ្រៀងអូខេត្រៀមត្រៀម and ហៅអូវៃមួយយើងនឹងបន្ថែមទៅការលំហាត់នេះគឺ melody បន្តិចបន្តួចហេមានមាន note បន្តិចបន្តួចបន្ទាប់ពីនេះតែយើងនឹងច្រៀងពីព្រោះយើងដែលជាអ្នកចម្រៀងត្រូវចាក់ចេះយើងត្រូវចាក់ចេះស្ដាប់ហើយច្រៀងតាមដូច្នេះអ្វីដែលយើងនឹងធ្វើគឺអូសូមស្ដាប់ខ្ញុំបង្ហាញអ្វីមួយថ្មីអូសូមស្ដាប់ម្ដងទៀតអូខេត្រៀមពីរហេព្រោះអូខេសូមធ្វើត្រៀមអែនអូខេសូមស្ដាប់ណោតចុងក្រោយសូមស្ដាប់សូមស្ដាប់ម្ដងទៀតសូមច្រៀងអូខេម្ដងទៀតឈឺអូមិនដាច់ធ្វើចំត្រូវបាឈឺបាឈឺពោះទុំជឿខ្លាំងក៏មិនឈឺក្នុងកន្លែងក៏អូខេ ready and អូខេម្ដងទៀតសូមមើលដៃខ្ញុំខ្ញុំនឹងធ្វើអានេះអូនឹងជួយអត់មនុស្សខ្លះរៀនតាមអ្វីដែលគេមើលឃើញប្រហែលជួយបើយើងប្រើដែរអូខេត្រៀម ready and oh.
ទៀតអូខេសូមប្រយ័ត្នសម្រាប់លំហាត់នេះអ្វីដែលយើងអត់ចង់គឺយើងអត់ចង់អត់ចង់ស្វាយដើម្បីខ្ពស់ស្វាយដែលទៀតវិញអូខេចង់លឺរាល់ជំហានអូខេយំអត់ចង់លឺអានឹងស្លាប់ពីអានឹងរងាយរងាយខ្ញុំអត់ស្លែងអ្នកគូស្លែងខ្មោចសម្រាប់ដល់បាយយំគូអរគុណបាទនេះតែស្លែងអ្នកគូលេងជាមួយម្លែងខ្មោចសម្រាប់ផងហាមគាត់អូយើងអាចសម្លេងដល់ហោមែនតែលឺនឹងហោមែនមែនតែលឺនឹងហោមែនហោមុនបងលេខណាថាលឺចេញពីខ្យល់ដល់ពេលតចិត្តដល់ទៅមានអារម្មណ៍លេងតាមតិចចាយើងអាចធ្វើតែពីផ្នែកបានតែបងខ្ញុំអត់ចេះធ្វើម៉េចខ្មោចមិនចេញចិត្តតែយំអស់អានឹងវាអត់ទៅសំខាន់អត់អាយបានលឺសំឡេងហោឬអត់អានឹងអត់ទៅសំខាន់អ្វីដែលសំខាន់គឺច្រៀងតាមណោតហើយច្រៀងរបៀបត្រឹមត្រូវអូខេអានឹងគ្រាន់តែជា style មួយហើយយើងអាចធ្វើបានអត់អីបើយើងធ្វើអត់ធ្វើអត់អីដែរអូខេយើងអាចច្រៀងវាច្បាស់បើអត់មានសំឡេងយើងអាចច្រៀងអអត់ចូលយល់ទេឬក៏យើងអាចប្រើហ្នឹងហាយល់ទេយើងអាចឈៀងទាំងពីរបានមួយណាក៏បានអត់អីទេអូខេបន្តែអ្វីដែលសំខាន់គឺលឺណោច្បាស់ច្បាស់អូខេកុំអូខេអត់អញ្ចឹងអត់ធ្វើបានអានេះជាលើកដំបូងដែលព្យាយាមធ្វើអ្វីដែលយើងធ្វើនៅសាលានៃធ្វើបង្គំគឺយើងហាត់សមយើងហាត់សមដើម្បីរៀនយើងអត់រំពឹងតាយើងនឹងឆេះលើកដំបូងដែលយើងសាក់អូខេនៅឆ្នេរបន្តហាត់សមអូខេចង់ធ្វើនឹងម្ដងទៀតទេអូខេអរទេអូខេសូមបន្តហើយបាទឈឺសូមសម្រាកសូមផឹកទឹកបន្តសាក់កុំបន្តសាក់កុំរំពឹងតានឹងល្អខ្ចោះលើកដំបូងទេអូខេសូមបន្តហើយសូមព្យាយាមឲ្យណោះទាំងអស់ច្បាស់អូខេបានអូខេអត់ថ្ងៃថ្ងៃត្រៀម Good ត្រៀមចូលរបៀបត្រឹមត្រូវ Ready ចឹងមកអូខេត្រៀម and octave. Okay?
ឬក៏បើមានឈ្មោះផ្សេងដែលជួយបងប្អូនចាំវាសរសេរពាក្យផ្សេងអូខេសម្រាប់ខ្ញុំសម្រាប់ខ្ញុំយើងចាំលំហាត់នោះលំហាត់នោះពេលយើងសរសេរ1 by 5 octave ប៉ុន្តែសម្រាប់បងប្អូនបើមានពាក្យផ្សេងដែលជួយបងប្អូនចាំសូមសរសេរនឹងអូខេដូច្នេះដើម្បីរំលឹកថ្ងៃនេះយើងបានរៀនលំហាត់អូដើម្បីរៀនអំពីដើម្បីចាំអំពីសំឡេងក្បាលហើយសំឡេងនិយាយលំហាត់មួយទៀតដែលថ្មីយើងបានរៀនថ្ងៃនេះគឺ1 by 5 1 by 5 octave អូខេមានសំណួរតែគូហោហោហ្នឹងទាំងអស់ប៉ុន្មានដងធ្វើវាច្រើនដងធ្វើវាវា1 by 5 2ដងវាជា2 octave អូខេអូខេយើងច្រៀង10 note អូ10 note អេមានសំណួរទៀតអត់មានអូខេអរគុណច្រើនសូមបន្តហាត់សមឥឡូវនឹងបែកជាក្រុមហាត់សមមែនអូខេល្អមែនតើសូមប្រងស្ទីមពូជួបគ្នាស្អែកអរគុណច្រើនក្រុមជំរាបសួរលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំវាសនាជាអ្នកដឹកនាំថ្វាយបង្គំនៅក្នុងក្រុមតន្ត្រីជីវិតយើងសង្ឃឹមថាមេរៀនមួយនេះនឹងជួយដល់លោកអ្នកហើយនិងសមាជិកក្រុមរបស់លោកអ្នកផងដែរប្រសិនបើលោកអ្នកចង់ទទួលបានមេរៀនបន្តទៀតដែលយើងនឹង post សូមចុច subscribe នៅលើ YouTube channel របស់យើងដើម្បីទទួលបានមេរៀននៅថ្ងៃក្រោយខាងមុខទៀតសូមអរគុណសូមប្រងប្រទានពរ